តាលោកអ្នកកំពុងតែមានជំងឺរ៉ាំរ៉ៃជាប់ខ្លួនមែនដែរឬទេអស់ក្តីបារម្ភជាមួយបញ្ហាសុខភាពទៀតហើយគ្រីម Firmax3 អាចជួយដោះស្រាយបញ្ហាលោកអ្នកបាន Firmax3 គឺជាគ្រីមម្យ៉ាងដែលលាបនៅលើស្បែកតែប៉ុណ្ណោះមិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបតាមសរសៃជីពចរតែអាចជួយដោះស្រាយបញ្ហាសុខភាពរបស់លោកអ្នកបានជាច្រើនមុខលើសពីនេះទៀត Firmax3 អាចជួយសម្រួលដល់បញ្ហាសុខភាពជាច្រើនមុខដូចជាឈឺសន្លាក់គ្រប់ប្រភេទលើសឈាមខ្សោយបេះដូងខ្លាញ់រំបេះដូងជំងឺទឹកនោមផ្អែមឬដូងបាតជំងឺក្រពះពោះវៀនឬដូងច្រមុះដុសសាច់ច្រមុះអាឡែស៊ីច្រមុះរោគសើស្បែកគ្រប់ប្រភេទពឹកដែងជើងនិងបញ្ហាជាច្រើនមុខទៀត Firmax3 មានស្តង់ដារច្បាស់លាស់ដែលទទួលបានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជានិងអង្គការអាហារពិភពលោក SDA Halal Best Choice Green Product GMP ឃើញប្រសិទ្ធភាពគ្រាន់តែប្រើមួយសប្តាហ៍ដំបូងគ្រីម Firmax3 មិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបលើសរសៃជីពចរតែអាចដោះស្រាយបញ្ហាសុខភាពលោកអ្នកបានគ្រីម Firmax3 ផ្សំចេញពីរុក្ខឱសថចំនួន13មុខដូចជាកាយ៉ាឡាអាហ្វ្រិកាជួយបន្តឹងស្បែកប្រយុទ្ធប្រឆាំងបាក់តេរីប្រយុទ្ធប្រឆាំងជំងឺមហារីកធ្វើឲ្យស្បែកភ្លឺថ្លាវាលយ៉ាំបង្កើតការដុតរំលាយអាហារប្រឆាំងអុកស៊ីតកម្មជួយសម្រួលសាច់ដុំពេហ្កាហ្កាជួយព្យាបាលជំងឺតម្រងនោមជួយបង្កើតភាពស៊ាំជួយព្យាបាលបញ្ហារលាកទងសួតជួយបញ្ចុះសម្ពាធឈាមមិនចាស់កានីជួយព្យាបាលជំងឺដំបៅក្រពះការពារជំងឺទឹកនោមផ្អែមជួយព្យាបាលជំងឺរឹសដងបាតទប់ស្កាត់ជំងឺមហារីកមាត់ស្បូននិងសូដានតង្កាត់អាលីបង្កើតអង្គតេកូមេជីវិតជួយបង្កើនចំណង់ផ្លូវភេទតាមធម្មជាតិជួយធ្វើឲ្យប្រដាប់ភេទបរិសុទ្ធរឹងមាំនិងរួមភេទបានយូរជួយព្យាបាលអ្នកលើសសម្ពាធឈាមជួយជួសជុលសរសៃឈាមទៅបេះដូងនិងជួយពង្រឹងសុខភាពឆ្អឹងអាឡូវីរ៉ាជួយព្យាបាលរបួសជួយព្យាបាលជំងឺសើស្បែកជួយបង្កើនជាតិទឹកដល់ស្បែកជួយព្យាបាលបញ្ហារលាកពោះវៀនធំសូយអេកស្ត្រាជួយបង្កើនជាតិទឹកដល់ស្បែកជួយរក្សាសំណើមកាត់បន្ថយភាពជ្រីវជ្រួញជួយបង្កើនពណ៌សម្បុរស្បែកវីតាមីន E ជួយប្រឆាំងនឹងភាពចាស់ជួយដល់ប្រព័ន្ធប្រសាទជួយដល់បញ្ហាជំងឺសរសៃឈាមបេះដូងវីតាមីន B3 ជួយបន្សាបជាតិពុលក្នុងថ្លើមជួយសន្លាក់និងព្យាបាលរលាកសន្លាក់ជួយព្យាបាលជំងឺទឹកនោមផ្អែមជួយបង្កើនសមត្ថភាពផ្លូវភេទវីតាមីន B5 ជួយបំបត្តិការឈឺចុកចាប់តាមសន្លាក់ជួយបង្ការអាឡែស៊ីស្បែកជួយថែរក្សាសុខភាពប្រព័ន្ធប្រសាទព្យាបាលបញ្ហាមុខមុនមុខជាំនិងការពារសុខភាពស្បែកវីតាមីន A ជួយរំញោចដល់ការបង្កើតកោសិកាថ្មីកម្ចាត់កោសិកាស្បែកដែលងាប់កាត់បន្ថយភាពជ្រីវជ្រួញនិងជំនួយភ្នែក Collagen ជួយជំរុញការបង្កើតកោសិកាថ្មីជួយបង្កើនស្រទាប់ភ្នែកបន្តឹងស្បែកធ្វើឲ្យស្បែកភ្លឺថ្លាជួយបង្កើនភាពស្រទន់នៃស្បែក Stem Cell Apple ជួយជំរុញការបង្កើតកោសិកាថ្មីជួយជួសជុលកោសិកាស្បែកខូចជួយពន្យាភាពចាស់